នេះបានចេញមុនគេម្ដងអើយធន់ធន់មែនតានហ្មងអញនិយាយចង់ឈឺក្បាលទៀតហ្នឹងណាលុះតែឃើញគ្រួសារគេហ្នឹងណាប្រពន្ធប្រច័នប្តីតែនេះអត់ទេនិយាយពីថាប៉ាខ្ញុំវិញអូប្រច័នប្រពន្ធដល់ហើយគាត់តែឃើញម៉ាក់ខ្ញុំស្លៀកពាក់ស្អាតបាតអីបន្តិចសួរទៅនេះទៅនោះដេញដោនិយាយពីថាដូចកំមុំកន្លោះចឹងរាល់ថ្ងៃហ្នឹងសង្សារគ្នាអីហ្នឹងប្រច័ននោះប្រច័នអើយមិនដែលឃើញណាគេដូចប៉ាខ្ញុំទេខូចចិត្តអីបន្តិចតួចសិតអាដីអាអីអូយយ៉ាប់ហ្មងណាបាយហោអី ម្នេះសួរទៀត សួរទៀតអ่ะឃើញមុខសួររហូត គួយចុះអត់មានរឿងល្បិចជាមួយម៉ែឯងទេណាប្រាប់ហើយប្រាប់ប៉ាត្រង់ ប្រាប់អីគេ ម៉ែមានប្រុសអត់ មានម៉ាក់មានតា អាណាគេ ប៉ាឯងហ្នឹងប៉ាឯងមិនប្រុសអី ធូរបន្តិចវៃ ចេះប្លែកប៉ាជឿមែន គេគេលេងហើយគេបើកលុយមុនដល់ចេញមកសាច់រហូតហើយសួរម៉ាត់មើល សួរទៀត យប់មិញម៉ោង2:10យប់ម៉ាត់នេះឡាយចុះទៅណា ឆ្នំ អីឆ្នំបាច់យកទូរស័ព្ទទៅ អផ្លូវងឹតចង់ងាប់ហើយគាត់យកទូរស័ព្ទទៅប្រចាំងភ្លើងហ្នឹងឲ្យវាភ្លឺ អូយនោមសប្រើអំពូលហ៎ ល្ងឹតចង់ងាប់ហ្នឹងប៉ែឲ្យគាត់នោមឲ្យកើត អាចុះនោមហើយចុះនោមនោមមិនក៏ស្ងាត់ឆឹងចុះ ចុះផងនោមឲ្យដាក់មីក្រូមែន អីអត់ណាក៏ត្រទេហ่ะស្ងាត់ឆឹងហ្មងហ่ะ ពួកឯងនៅសម្រានលើហើយគាត់ទៅនោមនៅក្រោមហ្នឹងពួកឯងលឺដែរ អេលដល់លឺសូលន់ស្លឹកលន់អីណាហើយឡើងស្រាប់ដល់ត្រចុងក្រោយទៀតតតតអញដឹងអញដឹងទៀតហ៎ អើយពុកឯង ប៉ាទៅស្ងាត់ឆឹងហ្មងគឺសូតែសឹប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 អញស្អីហ៎ហើយឥឡូវបើទៅនោមមិនក៏ឆ្កែអត់ព្រុស ហើយចុះបើឯងមិនទៅសួរឆ្កែខ្លួនឯងទៅ អញសួរឆ្កែវាមិនស្ដីអាឆ្កែរឹករឹកណាហើយចាំស៊ីបាយទៀតឯងហើយខ្ញុំប៉ាសួរខ្លួនឯងទៀតមិនក៏ម៉ាក់ខ្លួនឯងរងឯងមានចំណាំមើលហ៎ មួយថ្ងៃ ពេលហូបបាយម្ដងភ្នែកដៀងចាក់ដៀងចាក់រកប្រុសហ្មង ហើយគាត់ហើយអីលោកអើយហើយហូបបាយផងអញចឹងចឹងទៅបាច់មើលបាច់អីនៅត្រង់ផ្លឹងចឹងទៅបាច់ឲ្យងាកឆ្វេងងាកស្ដាំអីទេចឹង វាមិនចឹងទេ អចឹងពេកពេកដែរ គ្មានទេប៉ែឯង ហើយឥឡូវត្រឡប់ក្រោមម៉ែឯងទៅដើរទៅផ្សារស្អីចេះធ្វើចឹងទៅឯងមិនសញ្ញោប្រុសមែន កើតស្រែងកើតស្រែងអញក៏មិនដឹង នេះនេះនេះគាត់ប្រាប់ខ្ញុំគាត់ទៅតាមស្រែងពីញាក់ខ្ញុំ ប្រាប់អញច្បាស់ជាងនីឡាអីទៀតនោះសាប្លុកអញទេ ខ្ញុំ អញដឹងអញតែឃើញតែឥឡូវម៉ាក់តាណាបាត់ទៀតដែរ ណោះឃើញនៅក្រោយដាក់បាយជូរធ្ងន់អឺអឺអាហ្នឹងធ្វើអីគាត់ចា ហ៎ ចាយោ អូណាក់ណាក់អង្គុយអីហ្នឹងនឹកតា ណោះ អូយចុះ ចង់ជួបគាត់ណានេះអូអង្ការបែកពីគាត់មកថើបានមកសើថើគាត់បានមកសើ ម៉ែអាណាតែរកផងឯងហ៎ឯងចុកស៊ីមកហ៎ ចឹងណា អាណាគេខ្ញុំអាណាគេ ខ្ញុំតែទៅបងធីនៅអាមេរិកសូមជួបឆ្កែគាត់ Hello dog ឆ្កែគាត់ហ្នឹងវាគួរឲ្យស្រឡាញ់ ហើយទៅណាធ្វើខ្លួនទៅណាហ៎ធ្វើខ្លួនទៅណា ទៅផ្សារទិញម្ហូបហ្នឹងឯង ទៅផ្សារវាយសើខោខ្លីអាវខ្លីចឹងហើយប្រុងមិន ទៅផ្សារទៅទិញម្ហូបហើយជាពិសេសខ្ញុំទៅដើររកទិញណែទឹកត្រីដែលមានជាតិដែកព្រោះអីយើងវាអស់ហើយធ្វើខ្លួន អត់មានរឿងអត់មានរឿងមកស្លៀកចឹង នេះអន់បំផុតណាស់នៅផ្ទះ អត់ឲ្យទៅអត់ឲ្យទៅអត់មានរឿងមកដើរបង្ហាញសាច់ផ្លែផ្លើបានទេ ទេខ្ញុំទៅផ្សារទិញម្ហូប ហេតុតែស្លៀកចឹងមែនបាច់ចាំដល់ផ្សារអត់ផុតខាងភ្លេងទេ ហើយស្លៀកចឹងទៅផ្សារវិថីគេស្លៀកគ្រប់គ្នានៅផ្ទះសោះ ដៃចុចអស់ភ្នែកមើលនេះមើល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 ឡូនេះ ហើយគេមើលមើលទៅយើងស្អាតគេមើលចឹងហី យកកៅយកកៅប៉ាកៅស្អីហើយទៅយកមកក្នុងកែយកមក ចេះចោលឯងទៅរកប្រុសទាំងកើតកដាថ្ងៃចេះអាណាទៅរកបើគេចេះរករយំតិចមិនគេទៅ អើអើនិយាយចន់ណា ខ្ញុំចង់និយាយថាបើគេចង់ទៅរកតែនេះគេស្មោះត្រង់យើងគេស្មោះត្រង់ជាមួយអត់ចេះស្មោះមួយគេ អត់ទេអត់ហើយ បានតែគេក្បត់ហ្នឹងមិនត្រូវ ចិត្តគឺមិនឲ្យទៅដាច់ខាត ហើយស្អីហ្នឹង កៅគាត់ហ្នឹងគាត់យកឲ្យម៉ែងពាក់ បើមកចេះកុំស្ងំមកទៅ ខ្ញុំស្លៀក អត់មានរឿងទេខ្ញុំប្តី អូយពាក់ទៅម៉ាក់ឲ្យគាត់អស់ចាណាទៅពាក់ខោ អត់មានទេខ្ញុំប្តីយើងមិនសិនខ្ញុំត្រឹង600ត្រឹងណា 600 ហើយអកក្រងអញឲ្យចេញទៅក្នុងខាងវាខាងស្រីស៊ីហើយទៅបាត់អស់លីង ចេះឡើយ ទៅម៉ាក់ពាក់ វាមិនចឹងមកទៅទេ សាំ អត់មានមកចេញដោយឯងកូនកំមុំឲ្យធ្វើលិចលើលិចក្រោមស្អីនោះលាអានឹងមិនឲ្យទៅ នៅអាវ លាឲ្យបាត់កោស្រួលហើយ រូតណន រូតបាយមកម្នាក់ ណាបាយមកទៅ គាត់បាក់ចង់ចាញ់ឃើញទេ អឺខោបែងគាត់ពាក់ល្មមអីហ្នឹង បាយទៅ ចាន់ហួហេតុពេកឯងជលប្រចាំចឹងតែឯងព្រមយកចាក់សោទុកណា ទៅបងអាណាយកបាត់ខានស៊ីខានចុកចិត្តដល់ខែកដឹកហើយតាដល់ខែនិយាយអញទៅដែរ ទៅផ្សាយដែរឃើញ ណែអត់មានរឿងអាវវាទេអាវ ហើយមកឯងអត់បាត់ទេ អត់មានរឿង ឯងបើបាត់ពេកដាក់ពុកមាត់ហ្មងមក ហេកុំចេះ ទៀតហ្មងទៅ បាត់ក៏អាវស្រួល ហើយឲ្យទៅផ្សារលាចឹង បាត់ក៏អាវស្រួលកុំប៉ែជាមួយអញស្រឡាញ់ប្រពន្ធមិនធ្វើចឹងអត់មានមកលិចលើស្មើក្រោមទេអត់ទេនៅតែគេឃើញមុខដែរ ខ្ញុំជួយមក បីពាក់អាវចាក់ខោនៅឃើញមុខដែរ ពាក់មក ឯងទៅសុំទៀនគេមែនហ្នឹង អត់មានឲ្យដើរចេញមុខទេ ពាក់មកទៀត គេឃើញមុខអត់បាន ទៅពាក់ទៅកុំឲ្យគេឃើញមុខម៉ែឯងទៅម៉ែឯងមុខស្អាតចឹងណា អូយធំដង្ហើមណាឯងណា នៅមុខនៅឃើញថ្ងាសទៀត ពាក់មួកទៀត យកមកវាអាណាស្គាល់ហ្មង ម៉ែឯង កុំចេះ ដូចចៅ ឯងជ្រុលពេកយកឡាំងនឹងគ្រប់ក្បាល អាយ៉ាកញ្ចក់ជើងក្រហមទុំ ស្បែកជើង វាអើទៅផ្សារទៅទិញទឹកត្រីទេបាច់ទៅលុយទេ ខ្ញុំហួចចិត្តឯងណាហើយប្រចាំប្រពន្ធប្រចាំហ្មងបង អត់វាអត់អាណាឃើញទេអត់មានឲ្យស៊ីម2ស៊ីម3ទេអញស៊ីមអស់អញគ្រាប់ទុកស៊ីទៀតអត់មានឲ្យគេស៊ីទេ ងាប់ហើយម៉ែធ្វើចឹងទៅដូចអ្នកលក់ត្រីចឹងណា បាទឡើយបាទឡើយបាទឡើយ ឯងឲ្យខ្ញុំទៅផ្សារទៅចឹងខ្ញុំទៅទៅឲ្យនីឡាទៅខ្ញុំឈប់ទៅខ្ញុំដេកទៀត មកខ្ញុំទៅក៏បាន នីឡា អីនីឡាទៅផ្សារ អេយកអត់ឲ្យជាង ដាក់លក់ត្រី ឥឡូវចេះបើម៉ាក់ខ្លួនឯងទៅឯងទៅផ្សារទិញទឹកត្រីទឹកស្អ៊ឺដែលមានជាតិដែកយ៉ាត់ច្រឡំណាមានបិទរូបម្សាយក្រហមអាហ្នឹងបានទឹកត្រីមានជាតិដែកលឿតោះទៅណាបើម៉ាក់ទៅ បើខាងសិនដល់ម៉ោងបើខាងលក់ទឹកត្រីអាណាទឹកត្រីអើយទឹកត្រីអើយទឹកត្រីមានជាតិដែកឆ្ងាញ់ ឈៀងបត់ឡូវអត់បានជ្រៀងអត់អស់ចិត្តហ្មងសាងភ្នោះចោនសាងក្បនឲ្យផុតសម្បត្តិណាតណ្ហាចឹងព្រោះទៅព្រោះ អេ ហ៎ ស្អីគេអាសាងភ្នោះស្អីអា គេបួសបាត់ហើយបងឥឡូវ អេណាគេបួសណាគេ គុណនីសាហ្នឹង ក៏ទៅឈុតណាក៏ដែរឲ្យតែបាន ខុសត្រូវហ្មងណា ឈុតណាក៏ដែរឲ្យបានចេញដល់ឈៀងបត់ហ្មង ឈុតយាយឈុតនេះអាឡែមនេះ អេលក់ទឹកត្រីវិញបែបបានថតកុនណា ឃើញថតកុនបងប្អូនពីរនាក់សិតអីណាជាអារម្មណ៍ ណែ Two Brother ជាមួយយាយតយអស់ទោះមកថតមួយឈុតហ្នឹងអាពួកគេមិនឲ្យលុយក៏ចង់ថតទៀតដែរ ស៊ីអារម្មណ៍យាយឯងឃើញបានផុសក្មេងបឺតមាត់គ្នា ចង់ឃើញពួកឯងមានស្រីក្មេងដែរអូអោបអូ យាយស្រីក្មេងម៉ាក់ស៊ីនិតប្រច័នងាប់ឡើយ ប៊ូម៉ានិយាយលាក់បាំងអីថតអាមួយឈុតហ្នឹងនិយាយពីបញ្ចេញចេះទៅអូអស់ទោះបឺតមាត់យកមកអីអាមួយនោះ ស្អីអាជាងដែក ហ៎ ជាងដែក ជាងដែកអញធ្វើតូបអញលក់ហ៎ អូ តូបស្អីគេ ហាវម៉ែផ្សារថ្ងៃនេះឆ្ងាត់មែនណោះ អឺបើកលក់សិនកុំទៅនិយាយ លក់អីលក់បន្លែដែរ បន្លែអើយលក់អត់ដាច់ទេអញចប់ ចាញ់បន្លែអញហើយចាំមើលបន្លែអញ ស្អីគេលក់អីគេ ចាំតែមើលទៅ ងាប់អើយ លក់បន្លែស្អីទៀតនោះ តែឯងយកទ្របមួយមកលក់ហ្នឹងចំណេញដែរ ម៉ាត់ពូអញលក់តែប៉ុណ្ណា អានេះលក់ អានេះយកជាហៅវាមកបង្ហាញគេហ្មង អើវា ចេះរនឹកឃើញវិញ អញលក់តែប៉ុណ្ណា អរេផ្សារយើងមានជនបរទេសចូលវ៉េ ចូលវ៉ាអេបងទិញទឹកត្រីហ៎អេអូន Hello អេចេះនេះហ៎ Hello Hello ចេះអង់គ្លេសអត់ ត្រីទឹកត្រី អញចេះទេ ឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ បរទេសនិយាយឯងឲ្យស្គាល់តិចមិនហេអញចេះអង់គ្លេសតិចបាទអញចេះអង់គ្លេសវាគាត់ យយ Now look at the picture on page 43. In this picture of the farmer, the farm in the county is not in the town. This is lesson 6 in the book 1. ស្អីគេណាបុំគេថា នេះ ម៉េច គឺជាមេរៀនទី6ក្នុងសៀវភៅ book 1 អូ ចេះប៉ុណ្ណាតិចចង់ងាប់ ងាប់។